สุดท้ายบางคนต่อគ្នាឥឡូវនេះខ្ញុំបានមកដល់ភូមិជើងទឹកស្រុកបាភ្នំខេត្តព្រៃវែងហើយនេះខ្ញុំមកនេះគឺបានការអញ្ជើញពីបងសីហាដែលគាត់មានកម្មវិធីមួយដែលបងស្រីនិងលោកពូមកពីសហរដ្ឋអាមេរិកធ្វើម្ហូបនិងចែកអំណោយជូនចាស់ចាស់ហើយឥឡូវនេះគឺលើកទី1នេះខ្ញុំដែរដែលនេះខ្ញុំបានមកដល់ទីនេះហើយនេះខ្ញុំក៏ចង់ធ្វើវីដេអូដើម្បីចែករំលែកចែកជូនបងប្អូនទស្សនាអំពីការរស់នៅហូបចុកពីតំបន់នៅខាងបងសីហាហើយនឹងការរស់នៅរបស់ពួកគាត់ផងដែរហើយក្រៅពីនោះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកមើលសកម្មភាពទាំងមូលនៅកន្លែងចែកអំណោយជួបចាស់ចាស់ហើយយើងនឹងដើរលេងក្នុងភូមិខ្លះអូខេឥឡូវនេះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាចូលទៅខាងក្នុងផ្ទះពូបងសីហាតែម្ដងហើយតាមខ្ញុំដឹងថាថ្ងៃនេះគឺលោកពូហើយបងស្រីគាត់មានអំណោយហើយក៏មានខគោចាសម្រាប់ចាស់ចាស់ពិសាផងដែរបងប្អូនចាអូសួស្ដីបងចាជំរាបសួរបងបាទជំរាបសួរប្រិយមិត្តទាំងអស់ចាហើយអញ្ជើញចាស់ចាស់មកច្រើនដល់50នាក់អូ50នាក់ចា50នាក់បាទបងប្អូនទាំងអស់ហើយឥឡូវលោកពូហើយបងស្រីគាត់អត់ទាន់អញ្ជើញមកដល់ទេបងណានៅគាត់មកតាមក្រោយតែសាប់ព្រឹកមិញហ្នឹងគាត់ស្ទះផ្លូវនៅច្បារអំពៅគាត់ផ្ញើសារមកហើយ share location មកឃើញនៅគាំងនៅហ្នឹងបងអូចាជំរាបសួរមកផងហើយគាត់ចូលនៅនេះគាត់បាទហ្នឹងហើយនេះចាបាយទេឥឡូវនេះកន្លែងនេះគឺលោកពូម្ចាស់ផ្ទះគាត់ចង់ធ្វើខ្លួនឯងមកណាចាខគោចាហើយខគោហើយនេះមានមីចាដាក់តាមីដាក់កាទៀវឯងពូណាមីហើយនំប៉័ងជាលោកមួយនំប៉័ងអូចាហើយក៏មាននំប៉័ងបាទតែយើងស្រូបទៅយើងគាត់ថាអាចទៅលក់នំប៉័ងថែមក៏បានដែរចាពូគាត់តែមកដល់ជះក្លិនឈ្ងុយពីចងាយបងប្អូនឃ្លានដែរនំសមចេចានេះនំណោតនេះនំទ្រាំចាតាមខ្ញុំដឹងនំនេះប្រចាំតំបន់ហ្នឹងឯណាបងចានៅតាកែវក៏មានដែរបាទខេត្តតាកែវក៏មានដែរនំទ្រាំហ្នឹងចាទ្រាំហើយនំលាយនេះប្រចាំព្រៃវែងចាប្រចាំមុខនំពីរហ្នឹងបងប្អូនហើយនំយើងពីរនេះនៅកន្លែងណាក៏មានដែរតែនៅណេះនំនេះឆ្ងាញ់ជាងគេអូចាណោតក៏នំចេកចាចេកហើយនេះនំប៉័ងយើងសម្រាប់ទុកជាលក់ជាមួយនឹងខគោចាឈ្មោះអូនធ្វើអីនេះមែននេះពូមិនសមមើលមកទីមើលអាអ៊ំថតខ្ជូតមួយណាអីជំរាបសួរណាគាត់ជំរាបសួរជំរាបសួរអ៊ំជំរាបសួរមកពេលផៃជំរាបសួរមកផៃយ៉ាងជំរាបសួរទៀតកោជំរាបសួរមើលមើលជំរាបសួរមកគាត់ជំរាបសួរអ៊ំមកទៅមកជំរាបសួរតែបងប្អូននៅខាងនេះគឺជាមុខម្ហូបដែលលោកពូធ្វើទុកទទួលលោកយាយលោកតាដែលគាត់អញ្ជើញមកហើយនេះគឺទឹកក្តៅសម្រាប់យើងស្រុកមីហើយខាងនេះគឺខគោដែលលោកពូគាត់ធ្វើទុកតាំងពីល្ងាចហើយយើងផឹកឡើងយកមកងាស់ឲ្យវាក្តៅដើម្បីយកមកដាក់ជាមួយនឹងមីយើងចាគឺធ្វើបែបនេះខគោយើងឆ្ងាញ់ហើយសាច់ផុយល្អចាឥឡូវនេះលោកតាលោកយាយគាត់អញ្ជើញមកគ្រប់គ្នាហើយចំនួន50នាក់ប៉ុន្តែលោកពូហើយបងស្រីអាឡៃទៅស្ទះផ្លូវទៅទៀតបានមកដល់ចាគាត់ពុកមកតាមផ្លូវបានអត់ទេបានតែម្យ៉ាងនេះយាយអូលោកយាយបងសីហាគាត់អាយុ95ហើយអាយុ95ហើយបងប្អូនចាហើយចង់ងើបអីតើយើងលើកចង់អីណោះគាត់ឡើងខ្លួនឯងបានតើទីតាចានៅដើរបានដែរគាត់ដើរបានតិចតិចចាបានមិនខ្លាំងសម្រាប់នេះយាយអត់អីទេសម្រាប់យាយសម្រាប់ណាសម្រាប់នេះយាយអង្គុយតែកម្លាំងចា95ហើយនៅទាំងយាយនៅទាំងតាអាយុច្រើនដូចគ្នាឥឡូវយើងទៅជួបលោកតាវិញបងប្អូនប្រមើខ្ញុំទៅមកណាតាអូ95ដោយលោកយាយដែរអូយាយ94ចាចង់ឆ្នាំដើមឆ្នាំចាតែតានៅព្រិលជាងនៅដើរបានតាអូលោកតានៅជិះកង់បានទៀតអូនៅជិះកង់បានគាត់ស្រាប់សិលលឺចាគាត់និយាយលឺតិចទេចាអូចាតាអត់អីទេឈ្មោះនេះបើលឺដល់ចាសុខអីមិនសុខបាយចាអត់អីទេតាសុខសប្បាយចា
ចាលោកយាយលោកតាបងសៃហាបងប្អូនចាលោកតាមានបច្ចុប្បន្ន95លោកយាយមានបច្ចុប្បន្ន94ចាជិត100ឆ្នាំហើយចាបងប្អូនឥឡូវនេះបងស្រីហើយលោកពូអញ្ជើញមកដល់ហើយយើងក៏ចាប់ផ្ដើមរៀបចំបណ្ដោះដែរកុំឲ្យចាស់គាត់ឃ្លានភាសាចាហើយខ្ញុំជួយហែកនេះហើយលោកពូឲ្យបងស្រីគាត់មកជួយដូចគ្នាចាពូឥឡូវនេះគឺកម្មវិធីចាប់ដើមហើយលោកពូបងស្រីក៏ជើញមកដល់ចឹងគឺយើងចាប់ដើមរៀបចំដើម្បីយកទៅចែកជូនលោកតាលោកយាយចាហើយមិញហ្នឹងគឺលោកពូគាត់វិញផ្លូវចាវិញប្រហែលជាជិត1ម៉ោងដែរមកដល់ហ្នឹងសម្រាប់គ្នាយើងតាមស្រង់ហ្មងពីចាំទៅដាក់គូនៅត្រូវចាំឲ្យចាំតែចាដាក់រំធំឲ្យក្តៅដែរអ្នកមានឲ្យបងស្រីគាត់មកដល់គឺជួយរៀបជួយធ្វើហ្មងបងប្អូនចាមកអត់អង្គុយចាំឯងគឺមកជួយលើកជូនចាស់ចាស់vậy đó còn tay tay những cái xa lên con tay tay ai thôi nó vậy trường xa đó ngắn nhá vậy ra sao tôi cần bánh đắng này con này ngon đi trong cái bánh chua màu vậy chuyện sao vậy cho nên này con luôn à đi phi đấy gặp chơi đi hả chắc làm thôi đó nhắm ơi cảnh đi trong phun ôi mày hay làm ra đi ạ chi hạt không thầy về gì nào đó thầy về chứ hả thầy về chưa cắt đấy tung nó chặt sao hả mày gọi quậy che cho tôi trong này luôn anh đang sập bọc tung bị đá chết trong mặt thang nào như này sạchยังคาบน้องปูอ่ะจ้าจ้าสดហើយខគោយើងខពីល្ងាចទុកយ៉ាងញ៉ាំទៅផុយឆ្ងាញ់ចាពូនេះធ្វើសម្រាប់ចាស់ចាស់គាត់អត់សូវមានថ្មីថ្មីអត់ទៅសូវមានថ្មីហើយមួយចានហ្នឹងបងប្អូនគឺសាច់បងកាប់បងចាអីយកដាក់ទឹកអីនោះចាអត់មានដាក់ថែមអីនេះទឹកអីនេះអូអត់នឹកឃើញទឹកចឹងទៅមានទឹកលោកតាគាត់ទៅតាមអត់បានដាក់ទៅគូគេទៅបើយើងtừng luôn đợi mà đặt là còn tròn tu lên cho lưu luôn hai bị ở nhà đây ngày đi cô nhà bên lục cô bật miên bị ca hai miên năm chun lục ta lục dây đài trà chay từ năm hay năm chữ ba chữ cái mình đã có thong ta nó bị gõ bắt lắm ta
คนจะดูแบบนี้จ้าคนจะอยู่ให้ชอบกันอะไรเนี่ยออกคนได้ออกคนน่ะบายออกเนี้ยนะចាបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងញ៉ាំខកូហាឥឡូវនេះចង់ញ៉ាំអំពិលទឹកហើយខែនេះខែអំពិលទឹកអញ្ចឹងឲ្យបងស្រីជូនទៅកន្លែងម្ចាស់ផ្ទះហើយយើងទៅបេះញ៉ាំបងនៅតាមផ្លូវក៏មានលក់ដែរបងប្អូនតែខ្ញុំចង់បេះខ្លួនឯងហើយថ្មីផ្អែមបងអូទុំល្អអំពិលទឹកនេះថាឃើញកន្លែងទុំទីដែរទៅលើឃើញមកម៉ានដល់ដែរអត់ចាប់អារម្មណ៍អត់ចាប់អារម្មណ៍មានអូលោកខយអាចារ្យណាស់ចាអូហើយយកលក់អីចេះបាន1គីឡូម៉ាននេះខ្ញុំដឹងដែរលក់អូដែរលក់អីកូនមាននៅផ្ទះហ៎ចាហើយអូនេះ7ទឹកមកសាប់ចាផ្អែមដូចយើងដាក់កមកចឹងចាអូផ្អែមមែនតាអាចដាក់ដាក់កចាអ្នកខ្លះគេយកឆឹងណាឆ្ងាញ់ណាស់បងប្អូននឹងឆ្ងាញ់មែនអត់មានជាតិចាត់លីងអាមកឃើញក្រហមល្អមីអូនថាចាត់អានោះចាត់នេះផ្អែមតែពីងផ្អែមអាក្រចាអូបានដេស្លឹកទៀតអីដេថាប្រក់ធ្វើរោងគូនោះឥឡូវមិនតន់ស្លាប់ចានៅណាបងប្អូនយើងធ្វើការហៅស៊ីទៀតបងខាងខ្ញុំហ្នឹងមើលស្រែឬក៏មិនទៅស្រុកគេធ្វើការបានលុយទៀតផ្ទះអូទៅនំបានលុយក៏ដែរចាឥឡូវយើងធ្វើការអីហើយនេះយើងធ្វើស្រែថាធ្វើអីទៀតខ្ញុំថាប្រើការងារធ្វើទៀតអូចាអីវាមិនទាន់មានណាចាយើងមកនេះយើងទៅធ្វើការនោះទៅមកដែរប៉ុន្តែវាអត់បានលុយសោះខ្លាយដល់ចុកកោងចាអមដល់អូបានចាំងងានទៀតអីងាននោះចាំនេះបានហើយគាត់អត់មានមកកូនអីទៅមកវាអត់នោះវាលក់ប្រតិទហ្នឹងយកលុយទៅរៀនអូបងប្អូនទីម៉ាននេះខ្លួនទី7នៅរៀនឡើយចារៀនទៅរើសស្វាយចន្ទីគេអូហើយអត់មានស្វាយអត់អីក៏មិនបានកន្លែងមានស្វាយប៉ុន្តែរើសវារើសមិនបានហើយវាថោកចាហើយដល់ចឹងទៅយើងមិនបានលុយក៏ដែរទៅបាត់តាពីផ្ទះចាបានលុយណាផ្ញើកូនរៀនចេះកូនបានបេះទឹកបេះអីហ្នឹងទៅវាចាបេះលក់ឲ្យបងប្អូនគេនៅហ្នឹងចាអែមល្អអែមថាគាត់ចាពុតទឹកគេដែរប៉ុន្តែវាអត់មានផ្អែមមុតចឹងណាចានេះដូចដាក់មេស្ករចឹងមែនតែមិនថានិយាយអ៊ូទេហូបចឹងមិនដឹងខ្លួនឯងខ្លាំងដូចដាក់មេស្ករទឹកទុំផ្អែមកាលនៅភូមិខ្ញុំលើកមុនសបោដើម7ទឹកនិយាយខ្ញុំចងក្បិនឡើងកប់ចុងតែដើមធំដើមទូយឲ្យធំមកតើបងប្អូនឥឡូវនេះឲ្យមីអូនឲ្យម៉ាក់បេះ7ទឹកហើយខ្ញុំទៅវិញទៀតបានគាត់យកទៅឲ្យចាអូតកួនធម្មជាតិនេះបេះឆុងមីឆាត្រឡប់ខ្លាញ់នេះឆ្ងាញ់ណាស់បងប្អូនតែជួបច្រាមដាក់សៀងតែលក់ម្ដុំតែ1000ណានៅហ្នឹងថាខបងបាទចុះនៅក្នុងភូមិលក់មិនបានថ្លៃព្រោះម្ដុំឡើងមួយបាច់ប៉ុណ្ណេះស្លយើងស្លសម្រាប់មួយគ្រួសារ7 8នាក់ដូចមីអូនមិញហ្នឹងគេថា7មួយថង1000ប៉ុណ្ណាណៃហ្នឹងហើយដាក់ឲ្យគ្នា20000ទៅអូគេសុបាយចិត្តគេហ្នឹងហើយឲ្យទៅរៀនយើងចង់ចូលទៅក្នុងមើលតិចក៏បានដែរអូនេះមានស្រែកគួរចាហើយទឹកនេះដល់គាត់យកមកពីណាបងដងនេះកន្លែងបូមគាត់ទៅហូរទៅហ្នឹងពីប្រើទឹកដងមកទៅចំការខាងម៉ាក់ផ្សារបងទៅហាក៏ធំដែរគ្រប់មុខហើយយើងឆ្លាញ់ណាស់យើងអញ្ចឹងដែរកូននេះធម្មជាតិយើងអត់មានប្រើថ្នាំទេបងហ្នឹងនេះគឺវាល្អនេះចាអាចលក់បានលក់ធម្មជាតិតាចាខ្សែធំពណ៌ខ្មៅល្អទៀតណាបងយើងដាក់ជីបងអូយយ៉ាងផ្អែមបាទ
vậy đó dương nhắm ọt miên khai ឆ្នាំ cho năm mấy tay của dương squall của phốp á ចាបង quạt phở tại chi ạch cô nè ចា đây nông phôm chứ quạt bè lụa mà đón kèm đông mấy tay ចា mền đôi dương ហើយម្ដងបានតែ1000ហ្នឹងហ៎ mà pòn ọt đấy sẽ đại chứ sai còn lụa kèm rồi còn còn bạch tu chứ ចា500គឺនៅថោកដែរបង ba ចា nơi nắng lụa ban lái của dương nơi chân bọt á nè đám nè tính của quạt ọt sơ miên thả vị cà quạt ចា chỉ phiệp quạt của phạt hạt đài ចា nhá បងដូច chẳng mấy lụa ban lái ញាក់បេះតែ7ទឹកមិញគាត់ថាប់បាហោស៊ីអី bà năm muốn còn đam tu ở bên nam nắng còn đam chu cái còn chua đam từ cuốn với bàn tay នៅ chúc នៅ dương កូន nới ចាបង biết đông rừng យើងដកឲ្យទៅមួយគាត់ដាំឈឺ bà ô đủ sợ trời nơi mùi mùi trời ចាតល្បេះបានទុំ bé mặt tu ចាបង ô cả mùi nít thông là o cái tôn này អត់ហ៊ាន ចង់សុំ ខ្លាចចាំតពេលវាល្បេះ ខ្លាចអ៊ីតល្បេះទៅ nụ từ đó បើមានអ៊ីបេះប្រាប់ទិញអ៊ីយកទៅញ៉ាំ miên đã cho mình tu quả ចាដាក់ដោះគោឆ្ងាញ់មានផ្លែតែហ្នឹងតល្បេះតងទុំ ồ bé dương nhám ba này តទុកមកយប់អីសិនណាមិនដឹងបង bọ វា nó នៅរឹងណា บอชกัดเบสไวบอเย่กัดเอา ចាធម្មជាតិអ៊ី อ่าใช่เดี๋ยวเดี๋ยวดิอันนี้ช่วยเอาย่อยกวาดมือช่วยโดนขี้ย่อมาย่อเอ้ยโดนขี้ย่อมา សាច់លឿងហ៎អ៊ីសាច់លឿងអត់អីទេ อันนี้ช่วยย่อให้ย่อ ចា เรื่องเอาไปหล่อ នេះតអនេះណា ต้มเหมือนต้มเอาย่อต้ม អីបងខ្ញុំឲ្យតដើរទៅកន្លែងណាយើងកន្លែងដាំដំណាំមកបងជួយជ្រើមជ្រួលដាក់ទិញ bà เอาน้ำจืดกับบ้านน้ำตาใส ដាក់អីមកចា ai nữa nè เราก็มีอันนี้ก็มักแมนเรามักแมนเราเฉยเรามักแมนไอ้ตามก็ยังมีไอ้น้ำตาใจก็ยังเลยยังเลย អូយផ្អែមឆ្ងាញ់ទេបង tất cả ចាបងតែផ្អែមទុំផ្អែម dạ mới ái mà có tật បងចាំយកទៅទុកខោយកឲ្យតិចទៅតាមឆ្ងាញ់ខ្ញុំ bọc ghê ơi មកក៏ធម្មជាតិដែរអីសិតតែធម្មជាតិអើយខ្ញុំចង់បានផ្លែឈើធម្មជាតិបងប្អូនចាមានតាំងសសក់ស្រូវកំពិលទឹកចាមានស្វាយទុំស្វាយខ្ចីស្វាយចាផ្អែម kia nè thật sẽ cái cua គេឈៀងគ្នាពូណ៎ rồi mỏ kia mà kia ra mà ឈៀងពូស្វាយទុំ em vâng em ấy em dạ em ấy em dạ em ឥឡូវសុំធុកមួយទៀត dạ được ផ្អែមក៏ត្រូវមកជូរក៏ត្រូវដែរថ្ងៃនេះខ្ញុំមក còn chụp ai bây ចាខ្ញុំឆ្ងាញ់ប៉ុន្តែ em ó ខាញ់គ្រប់មុខ ស្វាយនេះអ៊ីធ្វើខ្លួនឯងឡើយចាកូនមីងគាត់ធ្វើ chút ngay ចា chân dây យកដាក់កឡោដាក់លក់ចង់អីហ្នឹងហើយ bây màu tình ចាហើយលក់បានមកប្រអប់បានដែរអ៊ីណាយើង con chứ chân គាត់ចឹង ពីដើមមកបងប្អូនត្រង់តែបានកញ៉ាំណាបងប្អូននេះ chạm mà nhung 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 កសិករគឺគាត់ពិបាកខ្លាំងចាមុនដំបូងយើងត្រូវសាបដកឲ្យយកមកស្ទូងឲ្យយើងត្រូវពេលស្នាដៃគុំត្រូវថែដកស្មៅត្រូវច្រូតបន្ទាប់ពីច្រូតហើយយើងយកមកបោកអត់មានម៉ាស៊ីនបោកឥឡូវគឺយើងមានក្តារមួយយើងបោកឲ្យចេញគ្រាប់ស្រូវក៏ពីចេញគ្រាប់ស្រូវហើយគឺយកទៅកាន់បើកាន់អត់ស្អាតយើងត្រូវយកមករែងចាអញ្ចឹងគ្រាប់បានកើតជាអង្គមួយកម្លាំងសាឈាមរបស់បងប្អូនកសិករយើងក៏មិនធម្មតាដែរបងប្អូនអញ្ចឹងឥឡូវគឺស្រួលឥឡូវគឺព្រោះយកហ្មងចាព្រោះហើយគេមានម៉ាស៊ីនច្រូតយកចាអញ្ចឹងទៅលឿនហើយក៏បានលឿនដែរបងប្អូនចាតែនេះនៅជនបទនៅព្រៃវែងនៅបងប្អូនខ្លះគាត់នៅធ្វើតិចនៅរែងនៅអីឡើយចាតាមកន្លែងខ្លះដូចជានៅកោះដំបងនៅអីតំបន់ធ្វើស្រែគាត់មានម៉ាស៊ីនមានអីគ្រប់មុខចា
អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះកម្មវិធីយើងក៏បានចប់ហើយនេះខ្ញុំក៏បាននាំបងប្អូនទាំងអស់គ្នាទៅលេងក្នុងភូមិបន្តិចដែរមិញចាហើយអរគុណដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់បាយបាយ